្របពេលដែលលុយជេនរបស់ជប៉ុនហើមស្រាក់ស្រាសារ៉ូអាមេរិកដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់ខ្លួនបានតាមដានអំពីស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់លោកស្រី Janet Yellen រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលសារ៉ូអាមេរិកបានប្រាប់ក្រុមអ្នកជំនាញឲ្យប្រុងប្រយ័ត្នហើយតាមដានឲ្យបានខ្ជាប់ខ្ជួនលើដំណើរការវិវត្តនិងការប្រែប្រួលរបស់លុយជេនដែលជារូបិយប័ណ្ណដ៏សកម្មមួយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសកលលោកស្រី Janet Yellen រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលសារ៉ូអាមេរិកបានទទួលស្គាល់ពីការប្រែប្រួលខ្លាំងនៃតម្លៃប្រាក់យេនរបស់ជប៉ុនដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចនៅអាស៊ីរបស់ខ្លួនក្នុងសប្តាហ៍នេះតែលោកស្រីប៉ាដេសៃតមិននិយាយពាក់ព័ន្ធទៅនឹងការអន្តរាគមន៍របស់រដ្ឋាភិបាលចំពោះការហើមឡើងឬស្រកចុះនៃតម្លៃលុយយេនរបស់ជប៉ុននោះទេយ៉ាងណាមិញគណៈដឹកនាំរូបនេះបានចាត់ទុកការលើកឡើងជំវិញការអន្តរាគមន៍របស់រដ្ឋាភិបាលជប៉ុនចំពោះការកើនឡើងឬថយចុះតម្លៃលុយយេនអាចជាពាក្យចចាមអារ៉ាមទន្ទឹមនឹងនេះលោកស្រី Janet បានលើកឡើងថាតម្លៃលុយយេនរបស់ជប៉ុនដែលបានធ្លាក់ចុះកាលពីពេលថ្មីថ្មីមកទល់ពេលនេះមានស្ថានភាពល្អប្រសើរឡើងវិញបន្តិចហើយហើយលោកស្រីសង្ឃឹមថាការប្រែប្រួលតម្លៃរបស់លុយយេននេះកើតចេញពីដំណោះស្រាយដែលមានការគិតគូរនិងផ្ដល់យោបល់ដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលជប៉ុនគូបញ្ជាក់ថាលុយយេនរបស់ជប៉ុនបានហើមឡើងដល់160យេនក្នុង1ដុល្លារដែលជាការធ្លាក់ថ្លៃអាក្រក់បំផុតក្នុងរយៈពេល34ឆ្នាំចុងក្រោយនេះតែបច្ចុប្បន្នលុយយេនបានធ្លាក់មកនៅត្រឹម153យេនក្នុង1ដុល្លារដែលគេសង្ស័យថាតម្លៃលុយយេនមានការកើនឡើងនេះអាចមានការជួយអន្តរាគមន៍ពីរដ្ឋាភិបាលជប៉ុនការវិភាគរបស់អ្នកជំនាញទៅលើទិន្នន័យកណនីចរន្តរបស់ធនាគារកណ្ដាលជប៉ុនបានបង្ហាញថាប្រទេសជប៉ុនប្រហែលជាបានចំណាយប្រាក់ជិត60ពាន់លានដុល្លារជួយធ្វើអន្តរាគមន៍ជំវិញការកើនឡើងឬថយចុះតម្លៃលុយយេនតែយ៉ាងណាលោកស៊ូនីជីស៊ូសុគីរដ្ឋមន្ត្រីហិរញ្ញវត្ថុជប៉ុនបានបដិសេធមិនធ្វើអត្ថាធិប្បាយជុំវិញបញ្ហានេះទេបច្ចុប្បន្នការធ្វើអន្តរាគមន៍លើការហើមឬស្រកចុះនៃតម្លៃរូបិយប័ណ្ណរបស់ក្រមប្រទេស G7 គឺជាចំណុចរសើបពីព្រោះក្រមប្រទេសទាំងនេះមានកិច្ចព្រមព្រៀងរួមគ្នាលើការកំណត់អត្រាប្តូរប្រាក់ពាក់ព័ន្ធនឹងបញ្ហានេះលោកស្រី Yellen បាននិយាយផងដែរថាការធ្វើអន្តរាគមន៍អាចអនុវត្តទៅបានលុះត្រាតែដំណើរការនេះប្រព្រឹត្តទៅដោយមានភាពយុត្តិធម៌សម្ដៅជួយកាត់បន្ថយបញ្ហាប៉ុន្តែมันមានឥទ្ធិពលលើអត្រាប្តូរប្រាក់នោះទេ